អូនអូនស្រីស្រីជាពិសេសហ្មងនៅក្មេងៗសប្បាយចិត្តនឹងរូបរាងសម្រស់ខ្លួនឯងឲ្យហើយទៅក៏មួយថ្ងៃមួយថ្ងៃអង្គុយតែទៅពេកអាមុន3 4គ្រាប់អាស្នាមបន្តិចបន្ទួចនឹងនិយាយពីអង្គុយពិបាកចិត្តអត់មាន confidence អត់ជឿជាក់លើខ្លួនឯងទេមុខអត់ស្អាតមុខមានមុនមុខមានស្នាមអូនអូនខ្លះអង្គុយពិបាកចិត្ត stress ចង់ depression អស់ហើយអារឿងមុខនឹងអូនអូនណាខ្លះកំពុងតែអញ្ចឹងចេញមុខមកលឿនមកហើយស្ដាប់វីដេអូបងឲ្យដល់ចប់ផងបងចង់ប្រាប់ថាឥឡូវហ្នឹងណាតន់សាច់តឹងហាប់ណែន collagen នៅពេញបឹបចាវ័យ10 18 19 20 21 22 23 24 25អីហ្នឹងគឺពេញស្អាតហើយ26 27 28 29 30អីហ្នឹងក៏នៅតែស្អាតដែរអ្នកទាំងអស់គ្នាតែតិចទៀតទៅយើងឡើងដល់50ដល់60ហើយគឺភាពជ្រីវជ្រួញមានហើយតែមិនបាច់ចាំដល់50ដល់60ផងតែ30ជាងហ្នឹងវ័យជាងក្រាលបន្តិចហ្នឹងចាស្នាមជ្រីវជ្រួញលិចឡើងហើយអាកន្លែងថ្ពាល់នេះគឺធ្លាក់ចុះមកក្រោមហើយស្រួលនឹងចអូថ្ពាល់ភាពជ្រីវជ្រួញអីកើតមានមកថែមទៀតហើយអញ្ចឹងបើមិនចេះសប្បាយចិត្តរីករាយជាមួយនឹងវ័យខ្លួនឯងស្បែកខ្លួនឯងនៅក្មេងនឹងទេអូនពីមួយថ្ងៃទៅមួយថ្ងៃអូនវិវត្តទៅរកភាពចាស់ជរាអូនអត់មានវិវត្តទៅរកភាពក្មេងភាពស្រស់ស្អាតសាច់តឹងហាប់ណែនទេអញ្ចឹងចាប់ពីថ្ងៃនេះទៅឈប់ពិបាកចិត្តឈប់សែតចង់ធ្វើអីធ្វើនឹងឲ្យហើយទៅតន់ខ្លួននៅក្មេងគ្រាន់តែកុំទៅធ្វើអីដែលខុសទំនៀមទម្លាប់ប្រពៃណីឬក៏ខុសច្បាប់អីទៅបានហើយចង់ស្លៀកពាក់ធ្វើខ្លួនអីបែបណាដែលយើងស្រឡាញ់ធ្វើទៅចង់ចេញទៅណាទៅទៅកុំអត់មានភាពជឿជាក់អូយមិនហ៊ានចេញក្រៅទេខ្មាស់គេណាមានមុនមានស្នាមអត់ស្អាតណែតិចទៀតមានជ្រួញទៀតមីអូនហើយចាស់តិចទៀតទៅអូនមិនមែនត្រឹមតែជ្រួញទេសុខភាពយើងក៏ចុះខ្សោយទ្រុឌទ្រោមដែរអញ្ចឹងថាមុំមុំទេគឺរៀនពេញចិត្តនៅអ្វីដែលខ្លួនឯងមានទៅរឿងទាំងអស់ហ្នឹងក៏ជាបទពិសោធន៍បងដែរបងមានអារម្មណ៍ថាស្ដាយក្រោយដែរពេលដែលនៅក្មេងអង្គុយតែទៅទាស់ជាមួយមុខខ្លួនឯងអត់ស្រឡាញ់ខ្លួនឯងហើយអត់ជឿជាក់លើខ្លួនឯងណាធ្វើឲ្យយើងខាតពេលសប្បាយខាតពេលដែលយើងត្រូវធ្វើការងារឬក៏ដើរលេងអីច្រើនមែនតែនហ្មងចឹងពេលដែលយើងចាស់ទៅយើងត្រូវមើលកូនចាជាប់កិច្ចការងារផ្ទះសុខភាពក៏មិនល្អដើរក៏មិនបានច្រើនបើមានលុយទៅអត់សូវអីទេណាបើមិនសូវមានលុយទៀតគឺរត់តែពិបាកអញ្ចឹងយើងខ្លួនមួយយើងនៅ single នៅអីហ្នឹងចង់ធ្វើអីធ្វើនឹងទៅស្រឡាញ់ខ្លួនឯងច្រើនច្រើនចង់ស្អាតថែខ្លួនទៅកុំចំណែនកុំប្រៀបធៀបកុំយកស្បែកឬក៏សម្រស់ខ្លួនឯងទៅប្រៀបនឹងអ្នកណារៀនស្រឡាញ់ខ្លួនឯងក្នុងនាមជាខ្លួនឯងរៀនថែទាំខ្លួនឯងដើម្បីខ្លួនឯងហើយបើសិនជាអ្នកទាំងអស់គ្នាកំពុងតែជួបបញ្ហាស្បែកមុខមានស្នាមច្រើនស្នាមសល់ពីក្រោយការកើតមុនស្នាមអុចខ្មៅស្នាមអាចក្រួយស្នាមជាំស្បែកមុខស្ងួតស្បែកមុខស្ដើងតសៃក្រហមស្បែកមុខដែលខ្សោយងាយរងប្រតិកម្មវាជួយផ្ដល់សំណើមដល់ស្បែកបានល្អខ្លាំងមែនតើហ្មងនិយាយទៅគឺផ្ដល់សំណើមដល់ស្បែកបានគ្រប់គ្រាន់ជួយពង្រឹងរនាំងស្បែកបំបាត់ក្រហមបំបាត់រលលាកបានលឿនណាសម្រាប់អ្នកដែលស្បែកមុខក្រហមស្បែកមុខស្ដើងតសៃក្រហមស្បែកមុខដែលធ្លាប់ប្រើផលិតផលមានជាតិកាត់អីហ្នឹងគឺប្រើត្រូវខ្លាំងមែនតើជាពិសេសអ្នកដែលកំពុងតែជួបបញ្ហាអាចក្រួយជាំដែលខ្មៅខ្លាំងដិតខ្លាំងព្រោះឈុតនេះបងប្អូនប្រើទៅគឺវាជួយព្យាបាលបញ្ហាអាចក្រួយជាំពីស្រទាប់ខាងក្នុងស្បែកបងបងអូនអូនដែលប្រើពពួកផលិតផលព្យាបាលអាចក្រួយជាំណាប៉ុន្តែបាត់មួយរយៈពេលខ្លីឬក៏ផ្លែធូរស្នាមអាចក្រួយជាំមួយរយៈពេលខ្លីក្រោយមកវាឡើងលើសដើមអ្នកទាំងអស់គ្នាអាចផ្លាស់ប្ដូរមកប្រើឈុតនេះបានព្រោះឈុតនេះពេលដែលបងប្អូនប្រើទៅកាត់បន្ថយស្នាមជាំអាចក្រួយបានល្អហើយបាត់ហើយអត់ឡើងត្រឡប់មកវិញទេអ្នកទាំងអស់គ្នាព្រោះវាព្យាបាលដោយការអំប៉នហើយព្យាបាលពីខាងក្នុងស្បែកតែម្ដងអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាកំពុងតែជួបបញ្ហាស្បែកដូចដែលខ្ញុំបានរៀបរាប់ហើយចង់សាកល្បងប្រើជាមួយនឹងឈុតព្យាបាលអាចក្រួយជាំ HD យើងមានពីរជម្រើសជូនបងប្អូនជម្រើសទី1ចាជាមួយនឹងឈុតធំនេះបើសិនជាអ្នកទាំងអស់គ្នារៀងមានលុយដែរចាទិញទៅប្រើបានយូរតែសម្រាប់មួយទៀតបងបងអូនអូនដែលចង់សាកល្បងហាក់សូវមានថវិកាអាចជ្រើសរើសប្រើជាមួយឈុតតូចបានចាឈុតនេះតម្លៃធូរថ្លៃខ្លាំងមែនតើ discount 50%អញ្ចឹងបងបងអូនអូនដែលត្រូវការអាចតំណតំណងបានតាមគ្រប់តំណាងចែកចាយដែលពួកគាត់មានលក់ chat កំងពីពួកគាត់បានតម្លៃល្អអីវ៉ាន់ស៊ីនចេញពីក្រុមហ៊ុនសំខាន់បំផុតប្រើឆាប់ឃើញផលទៅលើបញ្ហាស្នាមអាចក្រួយជាំឬក៏ស្នាមមុនអ្នកទាំងអស់គ្នាបេះខ្លាំង។